កាលពីក្មេងណាខ្លាចខ្មោចដល់ពេលអាយុ20ជាងណាគឺខ្មោចលែងខ្លាចទេមិនមែនថាលែងខ្លាចទេនៅតែខ្លាចអញ្ចឹងប៉ុន្តែខ្លាចជាងគេគូមនុស្សតែដល់ពេលអ្វីចូលចិត្តហានេះណាខ្វះប្រហែលឆ្នាំទៀតហាអញ្ចឹងណាអ្វីដែលចែកខ្លាចខ្លាំងបំផុតនោះគឺខ្លាចពេលវេលានិយាយទៅពេលវេលាដើរពិតជាលឿនមែនមកប្រព្រឹត្តភ្នែកសោះចែកចេញពីផ្ទះអាយុ18ឆ្នាំឥឡូវ40ជាង75សួរថា10ឆ្នាំមានប្រមាណដងហើយឥឡូវ10ឆ្នាំផុនចែនេះចង់ចូល5ដងទៅហើយហើយនៅសល់ប្រមាណដងទៀតសម្រាប់ចែពេលវេលាមិនអាចបញ្ឈប់បាន ហើយក៏មិនអាចថយក្រោយវិញបានដែរមានតែរំកិលម្ដងបន្តិចម្ដងបន្តិចទៅមុខរំកិលរហូតដល់ចែមានអារម្មណ៍ថាខ្លាចឈប់កង់ឈប់ម៉ូតូឈប់ឡានឈប់បានតែពេលវេលាគឺអត់ឈប់ទេតើពុកម៉ែបងប្អូនកូនក្មួយយល់ដូចចែអត់ពេលវេលារបស់យើងពិតជាមានតម្លៃខ្លាំងណាស់ម្ល៉េះហើយយើងត្រូវប្រើជាមួយនឹងមនុស្សជាទីស្រឡាញ់របស់យើង